ិត្តឯកាជាជាងឈឺចាប់ក៏មិនស្លាប់បើគ្មានស្នេហាគ្មានបានប្រយោជន៍អ្វីក្រៅពីក្តីឈឺចាប់សាមានស្នេហាដូចជួញទុកខ្លួន